ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PP CTV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអ្នកបងថំខ្ញុំមកមើលបងហើយប៉នាងលឺថាថ្ងៃនេះប៉នាងតើមើលអ្នកស្រីលោកគូគេបានធូរខ្លះណាគាត់បានធូរហើយហើយគាត់នៅប្រាប់ខ្ញុំថារឿងកាលពីមុនអ្នកទាំងអស់គ្នាកំទុកក្នុងចិត្តអីណាប៉ិតមែនទេអញ្ចឹងគឺល្អហើយបើគេបានធូរទៅហើយខ្ញុំចង់សុំឲ្យប៉ិនថ្ងៃក្រោយនាំខ្ញុំទៅសំណាក់លោកម្ចាស់លោកគូមើលគេផងទៅល្អល្អម៉ាស់អានម៉ាស់ម៉ាស់ម៉ាស់អ្នកបងនេះគឺជាពេលដែលខ្ញុំសួរសុខទុក្ខអ្នកបងទី4នោះឆ្លៀតពេលយកថ្នាំរសាកមកជូនបងប្រាថ្នាល្អលេខ1ឲ្យបងទៀតណាពនាងមានចិត្តមែនពួកយើងជាគ្រួសារតែមួយមិនបាច់គួសមយ៉ាងនេះទេមិនគួសមទេនេះឆ្លៀតពេលទេអអមិនមែនទេនេះជាទឹកចិត្តរបស់ខ្ញុំខ្ញុំយករបស់មកអរគុណអ្នកបងទី4ដែលបន្ថែមប្រាក់ខែឲ្យខ្ញុំថ្ងៃក្រោយសុំអ្នកបងធំជួយមើលថែខ្ញុំផងណាពនាងពិតជាຫມັດຈັດໃຫ້ឆ្លາດទៀតផងປະກັດນະឆ្លຽດពេលដែលມັນຕອນຕຈັງແນບັງທົມឆັບຫອບໃຕ້ຕອນໃນກະດາຍມັນຈ້າຂ້ອຍຫມັດຈັດຈົ່ມປົບບັງຢ່າງນີ້ບັງຖືຕະຕອບສະຫນັງឲ្យຂ້ອຍໄວ້ເຕະບານນະນະສ្រីດັກຄູໄປມາສົງຈີບຈາຊຸນນະສ្រីໃຫ້ກໍມີອາຍຸຈານໃຫ້ຖືតែອຸສາປະນິດລະອອງຊັບປະນິດມາໃຕ້ຊັບປະນິດມາແມ່នេះជាថ្នាំរសាកោដែលប៉ានីងរងាស់ជូនខ្ញុំជាពិសេសម្យ៉ាងទៀតសត្វតែថ្នាំល្អលេខ1ទាំងអស់អឺតាប៉ានីងដឹងថាប្រាថ្នាំណាខ្លះដែរទេថ្ងៃក្រោយខ្ញុំអាចឲ្យស៊ីឡាំងទៅផ្សំតាមបានខ្ញុំមិនអាចចាំច្បាស់ទេយ៉ាងណាសត្វតាជារូបមន្តល្អដែលគ្រូប៉ែតល្បីឈ្មោះចេញមកឲ្យគាត់របស់អ្នកស្រីគឺខ្ញុំជាអ្នកមូលថែអាចធានាពីសុវត្ថិភាពបានម្យ៉ាងទៀតអ្នកស្រីមានសុខភាពល្អណាស់មិនបានបើហួហេតុទីជាឋានៈដើមមានពឹស3ភាគអេតើលោកនិយាយប្រេះផ្ដាសស្អីតើគេគ្រាន់តែជាគ្រូប៉ែតធម្មតាម្នាក់មិននឹងអាចប្រៀបនឹងគ្រូប៉ែតដែលល្បីដែលបងទី4ខ្ញុំអញ្ជើញមកតើប្រះនាងគឺមានន័យថារូបមន្តឋាននេះគឺបានមកពីសំណាក់លោកគូឯងអាគឺបងទី4ខ្ញុំអញ្ជើញគ្រូប៉ែតដែលល្បីឈ្មោះមកមើលថែនៅបងទី4ចៃដានខ្ញុំបានជួបក៏ឆ្លៀតពេលសំរូបមន្តឋានតើគ្រូប៉ែតល្បីឈ្មោះម្នាក់នេះបែរជាអាចដាក់ថ្នាំរសាកល្អជប់ខ្លួនផងហ៎អត់នេះខ្ញុំមិនសូវច្បាស់ទេអ្នកបងបងសម្រាប់ចាក់ខ្ញុំលេសិនហើយណាប៉ាលៀនតើយើងលោកគ្រូប៉ែតតើថ្នាំនេះមានបញ្ហាមែនទេអឺដូចជាក្លិនជួររបស់ស្មៅធាតទាំង5ខ្ញុំត្រូវភ្លុកមើលសិនទើបអាចប្រកាសបានយល់ហើយរឿងនៅថ្ងៃនេះមិនអស់និយាយចេញទៅទេបាទដឹងទេបាទចាហាត់អីក៏សំណាក់សួយគួរនៅមិនទាន់មានដំណឹងទៀតអញ្ចឹងអ្នកស្រីប្រហែលជាអ្នកស្រីយ៉ាងមិនបានហូបទេក៏មិនដឹងនោះដែរអញអ្នកស្រីប៉ានីងសុនយ៉ាងនិងអ្នកស្រីធំយ៉ាងមកសួរសុខទុក្ខអ្នកស្រីហើយគឺនៅខាងមុខអ
អ្នកស្រីលោកម្ចាស់លោកគួងអ្នកបាំងទេបនខ្ញុំនឹងអ្នកបាំងធំមើលបាំងហើយអ្នកបាំងធំបានយកគ្រឿងបើមកឲ្យបាំងទៀតផងណាយិនសិនធំគឺយិនសិនធំទៀតហើយអ្នកបាំងធំចូលចិត្តជូនយិនសិនដល់គេណាប៉ិតជាពស់ធំមែនកូនរបស់ខ្ញុំទៅតែ3ខែតែពស់របស់ខ្ញុំមិនទាន់ធំជាងនេះទេកូនក៏រលូតបាត់ទៅហើយពស់ប៉ិតជាធំខ្លាំងណាស់មួយប្រអឯនៅក្នុងពោះមួយនេះតើខ្លាចដែរទេខ្ញុំគិតថាឯងច្បាស់ជាខ្លាចណាស់ព្រោះម្ដាយរបស់ឯងធ្វើឲ្យកូនរបស់គេស្លាប់គេប្រកាសជាមានបាបកម្មបាបកម្មធ្លាក់ទៅលើខ្លួនរបស់ឯងតើឯងគួរអាណិតប៉ុណ្ណាដែរតើពិតជាគួរអាណិតខ្លាំងណាស់អ្នកស្រីលោកម្ចាស់លោកគូថ្ងៃនេះខ្ញុំមកមើលនាងដើរបំណងល្អសូមនាងនិយាយស្ដីប្រយ័ត្នផងតើត្រូវហើយអ្នកបងទី4ក្រែងមុននេះបាននិយាយហើយតែមិនក៏ថ្ងៃនេះកូនរបស់ខ្ញុំនៅខាងក្រំតែម្នាក់គឺគូអាណិតខ្លាំងណាស់ប៉ុន្តែទេឲ្យកូនរបស់នាងទៅកំដៅកូនរបស់ខ្ញុំតែអាអ្នកបងទី4អ្នកបងធ្វើអីហ្នឹងអ្នកបងធំខ្ញុំប្រាប់ហើយថាពួកយើងមិនគួរមកទេឆាប់ទៅវិញតែទៅវិញទៅណាតែកូនរបស់ខ្ញុំរលូតហើយកូនរបស់នាងក៏មិនអាចនៅរួចដែរក្រែងនាងបានចាត់ការរួចហើយខ្ចីកំបិតសម្លាប់មនុស្សនេះសាហាវខ្លាំងណាស់គូឲ្យស្ដាយមិនបានសម្រេចថ្ងៃនេះឃើញខ្ញុំឈរនៅទីនេះដែលសុខសប្បាយធ្វើនាងបាត់បង់ម្ចាស់ការហើយមែនទេខ្ញុំមិនដឹងថានាងកំពុងតែនិយាយស្អីទេនាងដឹងច្បាស់ក្នុងចិត្តហើយតែខ្ញុំអាចមិនដឹងដល់បានតែគ្មានលក្ខណៈទៀតទេម្យ៉ាងទៀតខ្ញុំចង់ប្រាប់នាងថានាងបាត់បង់កូនមិនមែនជាកំហុសរបស់ខ្ញុំទេគឺជាកំហុសរបស់នាងច្បាស់ណាស់គឺជាកំហុសរបស់នាងនាងច្រានកំហុសឲ្យតែគេឬមួយនាងអាចរួចខ្លួនបានហើយនាងនិយាយផ្ដេសផ្ដាស់មនុស្សស្រីដែលបកកែប្រាល្បិចដូចជានាងនេះនាងចង់ប្រាក់ល្បិចដាក់ខ្ញុំដែលរៀបចំឲ្យវិនហូកចេញទៅច្បាំងគេនាងធ្វើឲ្យខ្ញុំខឹងខ្លាំងតើកូនអាយរលូតទេនាងនៅថាមិនមែនជាកំហុសរបស់នាងទេអាអ្នកបងទី4បងកុំរំជួលចិត្តអីណាអាអ្នកបងធំបងមានរឿងអីចាំនិយាយគ្នាតាមស្រួលទេខ្ញុំនឹងគេគួរតានិយាយគ្នាឲ្យបានល្អមែនប៉ានាងតែចាំខ្ញុំនៅខាងក្រៅចុះអាអញ្ចឹងបងនៅម្នាក់ឯងបានអីទេអញ្ចឹងខ្ញុំទៅខាងក្រៅចាំបងណានៅខាងក្រៅនេះឯងប៉ាលៀនអ្នកនៅមានមុខមាត់និយាយជាមួយខ្ញុំទៀតឬមកកនាងធ្វើបាបខ្ញុំមិនតន់ច្បាស់ទេក្នុងនាមជាមនុស្សស្រីម្នាក់គ្មានការស្រឡាញ់ពីប្តីហើយក៏គ្មានកូននៅក្បាច់ទៀតកាលះជីវិតក្រៅខ្ញុំរស់នៅយ៉ាងម៉េចតែនាងដណ្ដើមយកប្តីរបស់ខ្ញុំតែធ្វើឲ្យកូនរបស់ខ្ញុំស្លាប់កំណុំថ្មីចាស់ខ្ញុំត្រូវទៅទៀពីនាងវិញណាខ្ញុំមិនដែលអណ្ដាមចុករបស់អ្វីពីនាងទេគឺនាងមិនដែលចុកវាបាននោះទេព្រោះមួយនាងណាមិនតន់ដឹងពីចំណុចគួរឲ្យសង្ស័យរបស់ខ្លួនឯងទៀតនាងបង្កើតកូនគឺប្រតិការពីកលែងជីវិតក្រៅរបស់ខ្លួនឯងឬមួយចង់ប្តីរបស់នាងទេនៅក្នុងលោកនេះអ្វីដែលពិបាកគ្រប់គ្រងបំផុតគឺជាចិត្តរបស់មនុស្សចេតនាបើមនុស្សប្រុសម្នាក់ប្រែចិត្តហើយទោះបីជានាងមានកូនហើយក៏គេនៅតែចាក់ចែងទៅដែរមនុស្សស្រីម្នាក់ដែលមិនចេះថែរក្សាខ្លួនឯងអ្នកផ្សេងមិនអាចចេះថែរក្សានាងទៅ
រឿងទៅមួយគាត់ដែលនាងអាចធ្វើបានគឺខំប្រឹងធ្វើខ្លួនអញឲ្យរស់នៅបានសុខបន្តិចបាទនាងពិតជាស្អប់ខ្ញុំយ៉ាងនេះមែនគឺត្រូវតែរស់នៅឲ្យបានល្អជាងខ្ញុំនេះតែជាការសងសឹកដល់ធម៌បំផុតពួកខ្ញុំជាងមិនគួរណាមកទេបងមើលអ្នកបងទី4មិញនេះចាស់គាត់ខឹងស្ទើរតែស្លាប់ទៅហើយថាមិនទៀងសំបីតែខ្ញុំក៏គាត់ស្អប់ដែរគេមិនអាចស្អប់ពនិងទេគេស្អប់ខ្ញុំរត់មិនសំខាន់នោះទេសំខាន់បំផុតគឺធ្វើឲ្យគេរឹងប៉ឹងសាថ្មីពេលនេះមានន័យថាម៉េចដែរពនិងពនិងដឹងថាយកពើបង្ក្រាបពើទេគេចង់ឈ្នះយ៉ាងនេះបើខ្ញុំបង្ហាញពីភាពតន់ខ្សោយនោះគេនឹងយល់ថាជាកំហុសរបស់ខ្ញុំពេលនេះខ្ញុំបញ្ឈឺគេបន្តិចឲ្យគេមកឃើញពីការប៉ັດសង្ឃឹមថាគេអាចគិតរលឹកខ្លួនទៅចឹងអើតាមប៉ັດគឺបាត់មិនសោះម្នាក់ម្នាក់សត្វតសាឋានបងធំឆ្លាតខ្ញុំមើលតែគេចិត្តខ្លាញ់តែជាប្រៀបហើយព្រះនាងអញ្ចឹងទុកថាបនីសរសើរខ្ញុំហើយនេះប្រកាសជាសរសើរបងហើយអ្នកបងមករបស់បងនេះពូកែខ្លាំងណាស់សំបីតែខ្ញុំនិយាយកំឆ្លាក់បងដែរប៉ុន្តែបងមិនខ្លាចប្រាកំឡាំងខ្លាំងពេកបញ្ឈឺហួហេតុពេកបើគេប៉ັດទៅធ្វើបាបបងនឹងកូនបងតើគិតយ៉ាងម៉េចដែរមិនអាចទេគេមិនអាចចាត់ការនៅក្នុងសំណាក់របស់ខ្លួនអញទេបើចង់ចាត់ការមែនក៏មិនដល់ថ្នាក់ធ្វើដល់ខ្លួនអញដែរអត្រាហើយមិននេះខ្ញុំលើបងនិយាយថាខ្ចីកំបិតសម្រាប់មនុស្សតើមានន័យថាម៉េចតើបងនិយាយមកព្រះនាងស្រស់ស្អាតបរិសុទ្ធយ៉ាងនេះមិនបាច់ស្មុគស្មាញពីរឿងនេះទេបើធ្វើឲ្យមានស្នាមជ្រួញព្រោះតែបែបនេះគឺគួរឲ្យស្ដាយណាស់ស្ដាយដល់រូបសម្រស់មានរឿងជាច្រើនកត់រំយល់គឺមិនបាច់ខ្វល់ទេអះត្រាហើយសម្រស់របស់ខ្ញុំសំខាន់បំផុតមែនហើយរកឃើញបងរអត់ទេថ្មីថ្មីនេះមានរឿងកាត់ឡើងច្រើនណាស់តែបងຕົកចិត្តចង់ខ្ញុំនឹងរឹងមាំឡើងខ្ញុំនឹងការពារកូនរបស់ពួកយើងឲ្យបានល្អមិនអង្គគេទទួលរងការឈឺចាប់អ្វីទេប៉ុន្តែប្រថុំបងណែណាតែខ្ញុំនឹកបងណាបច្ចុប្បន្ននឹកបងខ្លាំងណាស់សម្លាញ់យ៉ាមៃហើយនឹងអាយ៉ាមៃហើយក្រៅឡើងយ៉ាងជៀនលបងកើលបងកើត្រូវតែទ្រាំតទៅទីនបងចាំបាននាទីពួកជើងបាននិយាយគ្នារួចហើយត្រូវតែរស់ចេញទៅក្រៅ
មិនអាចស្លាប់នៅទីនេះបាននោះទេភ្លើងមួយនេះមិនអាចដើរបានពួកជើងត្រូវទៅរកភ្លើងមួយទៀតលោលោកបងកក្រុមឲ្យបានមិនអាចបោះបង់នោះទេលោកបងកកប្រធមដឹងខ្លួនឡើងប្រធមពេលនេះមិនជាពេលដេកទេប្រតិរឹងបង់ឡើងប្រធមជាឡោពិតជាអូនមែនប្រធមបងប្រតិរឹងបង់ឡើងបងប្អូនរបស់បងត្រកាបងខ្ញុំនឹងកូនត្រកាបងពួកយើងចាំបងនៅក្នុងផ្ទះជាឡោប្រធមប្រធមអ្នកបងយល់សពអក្រក់ទៀតហើយបងយល់សពឃើញបងធំទៀតហើយបងយល់សពឃើញបងប្រោឯងនៅក្នុងព្រៃវងវែងតែបងរកគេមិនឃើញទេអញថាគេមិនអាចមានរឿងអីទេមែនទេអ្នកបងបងពេលថ្ងៃនឹកគិតពេលយប់សម័យហើយនេះទើបអាចយល់សពអក្រក់ទុកចិត្តចុះបងប្រោប្រកាសជាមិនអីទេត្រូវហើយគេប្រកាសជាត្រឡប់មកវិញហើយសំឡាញ់យកទៅអីធ្វើនឹងអោះគឺមិននេះខ្ញុំបានបេះផ្លែឈើព្រៃខ្លះពីលើភ្នំអ្នកទាំងអស់គ្នាហូបទៅផ្លែឈើព្រៃនេះអាយហូបឆ្អែតដែរអឺខ្ញុំចាំបានបន់ព្រៃពីក្បាលទៀតផងហើយនៅណាកំពុងតែអាំងយកមកតែពួកយើងត្រូវឲ្យលោកអូប្រាជហូបមុនស្ដាប់ឮហើយនៅបងប្អូនមានអ្នកខ្លះគឺពិតជាមានចិត្តស្មោះត្រង់ចំពោះលោកអូប្រាជមែនវ៉ាងហឺមិនបានជាឯងនិយាយបែបនេះទៅវិញលោកអូប្រាជគឺជាសេនាប្រមុខពួកយើងត្រូវពឹងទៅលើគាត់នាំពួកយើងសម្រុកចេញទៅណាលោកអូប្រាជកងទ័ពឈីយាមកាមតឹងតែងមើលទៅគ្មានសង្ឃឹមសម្រុកចេញទៅបានទេពាក្យចាស់និយាយបានល្អទុកព្រៃឈើមិនខ្លាចគ្មានអូដុតយល់អពូជើងចោះចាញ់ចាំក្រោកឈរសាជាថ្មីលោកអូប្រាជលោកអូប្រាជកុំខឹងអីអើចង្រៃខ្ញុំសុកគិតស្លាប់ក៏មិនចោះចាញ់ដែរខ្ញុំក៏គិតពីលោកដែរពេលនេះគ្មានស្បៀងគ្មានទ័ពជំនួយសម្រុកចេញទៅក៏គ្មានសង្ឃឹមទៀតគួរតែរដ្ឋសារជីវិតសំខាន់ជាងហើយចាំក្រោកឈរសាជាថ្មីខ្ញុំដើរតាមព្រះអង្គមកដល់ពេលនេះហើយគ្រោះថ្នាក់អ្វីដែលយើងមិនធ្លាប់ជួបយើងឆ្លងផុតអត់ទៅហើយក្រំតែចលងភ្នំមួយមិនអាចឃុំខ្ញុំជាប់ទៅចាត់ឲ្យមនុស្សតាមស៊ើបបន្តទៀតច្បាស់ជាអាចរត់ច្រកចេញខ្លួនបើមាននរណាហ៊ាននិយាយពាក្យចោះចាញ់ទៀតខ្ញុំមិនលើកលែងឲ្យទេណាប
លោកអបរាជលោកឆាប់ហូបទៅចៃឲ្យបងប្អូនទាំងអស់ហូបទៅលោកអបរាជលោកហូបមុនទៅលោកហូបឆ្អែតហើយទើបអាចនាំបងប្អូនពួកយើងសម្រុកចេញទៅបានគឺកងតបឈឺតម្លាក់ដំភ្លឺមកហើយការពារលោកអូប្រាចការពារលោកអូប្រាចលោកអូប្រាចមានតែអាយុរជលច្រឡំព្រំតែប៉ុណ្ណោះដកថយប្រកទៅលោកអបរាជខាងមុខគ្មានផ្លូវទេតើគិតយ៉ាងម៉េចព្រឹងមួយពុទ្ធទេវតាចង់កំចាត់ខ្ញុំមែនហើយពួកយើងត្រូវស្នាក់នៅកន្លែងនេះហើយចាំផងមនុស្សមិនទាន់ស្លាប់គឺនៅមានសង្ឃឹមនាំគ្នារឹងពឹងឡើងលោកនេះតបមើលស្រួលទេតបជំនួយរបស់នគរចឹងមកដល់ហើយព្រះរាជាណាសំឡេងស្គរគឺសំឡេងស្គរតាគឺសំឡេងស្គរនគរចៅយើងតបជំនួយមកដល់ហើយត្រូវហើយតបជំនួយមកដល់ហើយពួកជឿនៅមិនសង្ឃឹមឈប់សិនបហើយជាល្បិចរបស់អ៊ីជឺស៊ីងទីដឹងចង់បញ្ឆោតឲ្យយើងចេញទៅលោកអបរាជលោកនៅក្នុងច្រឡំភ្នំខ្លាចក្រែងតែគ្រោះច្រានជាងលៀបសម្រុកចេញទៅប្រហែលជានៅមានសង្ឃឹមត្រូវហើយបងប្អូនទាំងអស់គ្នាការពារលោកអបរាជជាមួយគ្នាសម្រុកចេញទៅសម្រុកទៅសម្រុកលោកអបរាជពិតជាតបជាមួយមែនមានសង្ឃឹមហើយពួកយើងមានសង្ឃឹមហើយដកថយដកថយដកថយអូអូនេះហត់ហើយអគុណអគុណតើកោជិនហៅ400កៈនេះហត់ហើយអគុណអគុណណែនេះជារបស់នាងអរគុណអរគុណតាប្រហែលតកោយ៉ាងចេញ660កកបងស្រីនៃហត់ហើយអរគុណអរគុណអ្នកស្រីយ៉ាងមិនចឹងខ្ញុំមិនអាចរកបានប្រាក់ច
្រើនយ៉ាងនេះនោះទេចង់អរគុណត្រូវអរគុណនាងខ្លួនឯងមកកំតនាងប្រឹងយ៉ាងនេះមិនងាយរកប្រាក់បានច្រើនយ៉ាងនេះទេត្រូវអរគុណដល់អ្នកស្រីនឹងព្រះមហេសីដែលផ្ដល់ឱកាសពួកយើងព្រះមហេសីជាមកដល់អោះថ្វាយបង្គំព្រះមហេសីក្រោកឡើងមកបងស្រីកុំគួសំអីអ្នកទាំងអស់គ្នាក្រោកឡើងមកអរប្រគុណព្រះមហេសីអរប្រគុណព្រះមហេសីបងស្រីថ្ងៃនេះរោងចក្រកណាត់មានរឿងល្អខ្ញុំក៏ជិលមករួមភៀបអ៊ូអន់តិចក៏នាំដំណឹងល្អមកប្រាប់បងដែរដំណឹងល្អអីតែព្រះអង្គទទួលបានដំណឹងពីសមរភូមិនិយាយថាលោកមេតបយ៉ាងគឺជួយសង្គ្រោះកងតបធំបានហើយមិនយូរទេលើកតបត្រឡប់មកវិញហាដំណឹងល្អខ្លាំងណាស់នេះពិតជាដំណឹងល្អមែនបាទល្អខ្លាំងណាស់បងប្រុសនិងលោកឪពុកជិតមកដល់ហើយថ្វាយបង្គំព្រះមហេសីព្រះអង្គកំពុងតរងចាំព្រះមហេសីនៅខាងក្នុងសូមយាងព្រះមហេសីខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គអង្គុយទៅប្រពរមកភ្លក់មើលស្រាអង្គុយហូលថ្មីនេះទៅយើងជួននាងមកពេងយ៉ាងម៉េចដែរថ្ងៃនេះរោងកណាត់រលូនទេប្រពរប្រជារាស្ត្របាក់ប្រាក់ខែបានសប្បាយចិត្តខ្លាំងណាស់កម្លាំងរបស់ពួកគេរត់តែខ្លាំងខ្លាថែមទៀតព្រះមហាសិខំប្រឹង13រៀលជាសំណាងរបស់មហាចៅយើងអរប្រគុណព្រះអង្គព្រះអង្គមកពេលនេះខ្ញុំម្ចាស់ជូនព្រះអង្គថ្ងៃនេះខ្ញុំម្ចាស់សប្បាយចិត្តខ្លាំងណាស់ព្រោះទីបំផុតខ្ញុំម្ចាស់មានអារម្មណ៍ថាក្នុងប្រទេសរបស់ព្រះអង្គគឺខ្វល់ខ្វាយពីខ្ញុំម្ចាស់ហើយយប់ជ្រៅហើយយើងត្រឡប់ទៅវិញហើយអេព្រះអង្គសើចស្រាហើយធ្វើដំណើរពេលយប់គឺខ្ចាំមិនល្អនោះទេយល់ល្អយប់នេះផ្ទុំនៅទីនេះហើយណាយើងនឹងមានការទៀនថ្ងៃក្រោយចាំមើលនាងទៀនព្រះពរខ្ញុំម្ចាស់ថ្វាយបង្គំលីព្រះមហេសីខ្ញុំមិនអាយទេព្រះអង្គមានបន្ទូលថាថ្ងៃក្រោយចាំមើលខ្ញុំទីនត្រង់ប្រកាសជាយើងមកទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត